ពេលគាត់លោតដល់ទន្លេមកឃើញគាត់នៅលើទឹកហើយគាត់ហៅលើទឹកនោះហៅទឹកដល់ពេលទៅគាត់ក៏ឲ្យឃើញហៅចឹងហើយគាត់ទូកនោះចេះជិះមកឆ្ងាយពីគាត់ទៅបាទខ្ញុំប្រាប់ថាជួយបោះពូនគាត់ផងខ្ញុំប្រាប់បងគេនោះបងមិនបានជួយបោះពូនគាត់ផងអត់មានណាគេបោះឲ្យគេថាចេះឲ្យគាត់ចេះហៅទៅគាត់ចេះហៅទៅខ្ញុំថាអត់ដឹងទេតែបងជួយបោះគាត់មួយផងអត់មានណាបោះឲ្យគេដើរចឹងទៅគ្នាទៅអាទូកនោះចេះមកមុខមកចឹងណាខ្ញុំឃើញគាត់ហាយចាក់ណូតទេដល់ពេលហ្នឹងទៅឃើញហាយចាក់ណូតហ្នឹងផ្លាវិញកាត់ផ្លាងាកាត់ចឹងហើយទូចេះមកឆ្ងាយចឹងហើយខ្ញុំភ័យចឹងដល់ពេលដល់គាត់គេដើរចេញគ្រប់គ្នាមានណាជួយគាត់ខ្ញុំវាថាមិនដឹងធ្វើមិនមានឈរចឹងផ្លាំងម្នាក់ឯងហ្នឹងទៅបងមួយណាគាត់ទៅសួរសួរខ្ញុំហ្នឹងអីប្តីហក់ទាំងមិនក៏មិនស្រីខ្ញុំដល់ពេលចឹងខ្ញុំផ្លាំងមិនដឹងនិយាយថាមិនទេបើខ្ញុំស្លន់ពេក3កូនម្ខាងហងព្រោះអត់ដឹងខ្ញុំកែកគ្នាទៅចឹងបកែកគ្នាចឹងគាត់ហក់នឹងដំបងផ្ដាំជិះរឿងអីដែរបងអីគាត់ស្វឹងគាត់រារឿងណាស់ចឹងចេះរារឿងនេះរារឿងនោះចឹងណាបងបាទចាតែដំបងឡើយមកឆ្លងដល់មកពីណាឯតាណាដែរបងអីខ្ញុំជិះមកពីសាអូសៃហ្នឹងទៅអង្គុយញ៉ាំនៅកន្លែងនោះខ្ញុំមកជិះមកផ្ទះវិញហើយបាទជិះគាត់ឲ្យតែពេលវគ្គក្រោយហ្នឹងហូបហើយជិះអស់មកកប៉ុងជាងទេគាត់ជិះនេះបើគាត់រៀងញោះញុំចឹងណាគាត់ញោះញុំក៏ខ្ញុំខឹងញុំដែរខ្ញុំដើរចាញ់ហើយមានបកាយឆ្លោះគ្នាទេនៅលើសាឡាងនោះហ្មងហ្នឹងហើយគាត់ចឹងទៅខ្ញុំក៏ដើរចេញពីកន្លែងម៉ូតូខ្ញុំដើរ3កូនចឹងខ្ញុំឈរបែរមុខមកហើយវាថាខ្ញុំចិត្តដោច្រាំងចឹងខ្ញុំបែរមុខមកច្រាំងចឹងដើរឆ្ងាយពីម៉ូតូដែរតែមិនដឹងថាម៉េចទេស្រីប្រាប់បាត់ទូរស័ព្ទថាអញ្ចឹងមានអភិភិតនៅកន្លែងមួយខ្ញុំក៏និយាយស្រួលមិនគាត់វិញខ្ញុំថាចឹងមានអភិភិតកន្លែងហើយចឹងហូបអីហីបាទហើយក៏ខ្ញុំប្រាប់ចឹងហើយខ្ញុំបែរមុខចេញមកខ្ញុំអត់ខ្ជិលវាថាមនុស្សយើងខឹងគ្នាខ្ញុំខ្ជិលរវល់ចឹងណាបាទតែអត់ដឹងថាទូរស័ព្ទនឹងបាត់មានបាត់លេងទេស្រាប់ទៅពេលឮលោថាប្រងហើយខ្ញុំនឹងក៏ស្លឹងខ្ញុំថាអឺបងបងឲ្យខ្ញុំប្រាប់គេអ្នកជិះមួយគ្នាហ្នឹងបងជិះបោះពូនគាត់ផងគេហ្នឹងអឺចេះហៅទៅខ្លះហានណាចេះហៅទៅហើយថាខ្ញុំថាបងជិះបោះពូនគាត់មួយហ្នឹងអត់មានណាគេបោះឲ្យគេដើរចេញទៅគ្នាគេដើរចេញហើយក៏ខ្ញុំនឹងថាស្លន់ហ្នឹងវាមិនដឹងធ្វើអីម្នាក់ឯង3កូនបងផងលឹកស្មានចឹងហ្នឹងក៏គេមកដល់ច្រាំងហ្នឹងគេដើរចេញអស់ទៅហើយខ្ញុំដើរទៅកន្លែងបតុយហ្នឹងខ្ញុំចេះស្លឹងមើលអត់ឃើញហៅទៅវិញអត់ឃើញហៅមកកន្លែងគោកហ្នឹងក៏ខ្ញុំដល់ពេលបានបងបងណាបងមានដឹងគាត់ថាអីភ័យប្តីហក់ទឹកមែនថាហ្នឹងឯងតើអត់ឃើញហៅវិញនិយាយថាខ្ញុំឆ្លងខ្ញុំអត់ដឹងថាគាត់ធ្វើអញ្ចឹងគេថាយើងឆ្លោះគ្នាអញ្ចឹងរងដងឲ្យគាត់ថាគាត់រារឿងខ្ញុំអញ្ចឹងអញ្ចឹងណាដល់ខ្ញុំទៅពេលដែលលោកឃើញពេលគាត់លោកដល់ទន្លេមកឃើញគាត់នៅលើទឹកឡើងគាត់ហៅទឹកនោះហៅដល់ពេលទៅគាត់ឲ្យឃើញហៅអញ្ចឹងហើយគាត់ទុកនោះចេះជិះមកឆ្ងាយពីគាត់ទៅខ្ញុំប្រាប់ថាជួយបោះពូនគាត់ផងខ្ញុំប្រាប់បងគេនោះបងមិនបានជួយបោះពូនគាត់ផងអត់មានណាគេបោះឲ្យគេថាចេះអីគាត់ចេះហៅទៅគាត់ចេះហៅទៅខ្ញុំថាអត់ដឹងទេតែបងជួយបោះគាត់មួយផងអត់មានណាបោះឲ្យគេដើរចឹងទៅគ្នាទៅអាទូកនឹងចេះមកមុខមកចឹងណាហើយខ្ញុំឃើញគាត់ហៅចាក់ណូតទេដល់ពេលហ្នឹងទៅឃើញហៅចាក់ណូតហ្នឹងផ្លាវិញកាត់ផ្លាងាកាត់ចឹងហើយអាទូកនោះចេះមកឆ្ងាយចឹងហើយខ្ញុំភ័យចឹងដល់ពេលដល់គាត់គេដើរចឹងទៅគ្នាអត់មានណាជួយគាត់ខ្ញុំវាថាមិនដឹងធ្វើមិនមានឈរចឹងផ្លាំងម្នាក់ឯងហ្នឹងទៅបងមួយណាគាត់ទៅសួរខ្ញុំថាអីប្តីហក់ទឹកមិនក៏មិនស្រីខ្ញុំដល់ពេលចឹងខ្ញុំផ្លាំងមិនដឹងនិយាយថាមិនទេបើខ្ញុំស្លន់ពេក3កូនម្ខាងហងព្រោះអត់ដឹងខ្ញុំកែកគ្នាទៅចឹងបកែកគ្នាចឹងគាត់ស្វឹងខ្ញុំអត់មកទេតែគាត់រត់រឿងទៀងយើងទៀងខ្ញុំទៀងអីចឹងអត់មកទៀងខ្ញុំមើលរឿងដល់ពេលនេះស្អីទៅខ្ញុំមិនយល់ខ្ញុំអត់មកទេខ្ញុំជួសួរសម័យសួរម៉ែម៉ែមកចិត្តដឹងក៏វាដឹងហើយរត់រឿងខ្ញុំអស់ទៀងខ្ញុំស្វឹងខូចស្វឹងហើយខ្ញុំមានតមួយទេតខ្ញុំតម្បាំងជេរខ្ញុំខ្លាំងមិនខ្ញុំតទៅមិនបងឈ្លោះគ្នាលើដោមកឬក៏ឈ្លោះគ្នាតាំងពីកន្លែងញ៉ាំអីមក
អត់ទេនៅផ្ទះទេឈ្លោះគ្នាទៅឈ្លោះគ្នាតាំងតែនៅផ្ទះហ្នឹងទៅឈ្លោះគ្នាហ្នឹងទៅត្រូវគ្នាវាថាមូលហេតុតែឈ្លោះនេះឬអីខ្លះដែរបងបើលោកគាត់ស្វងគាត់ចាំគាត់រឿងគាត់ប្រចាំឬក៏គាត់រឿងអីផ្សេងហ្នឹងគាត់ហ្នឹងប្រចាំនឹងអីទេគាត់ផឹកឲ្យគាត់ចេះគាត់រឿងគាត់ចេះគេចេះឯងចឹងគាត់ជាតលកគាត់ហ្នឹងគាត់យ៉ាងម៉េចបងឲ្យផឹកស្វងចាំងហីឲ្យផឹកស្វងតែតែចេះបងរឿងបងចឹងហ្នឹងហីអូមានតែរឿងតាមផ្ទះមកចាមកឲ្យមកដល់នេះក៏ញ៉ាំអីផឹកទៅទៀតទៅផឹកមកកប៉ុងចឹងផឹកមកកប៉ុងទេព្រោះវាចាក់ចោលចាក់នឹងនៅពេញទាំងអស់ទេបាទចាំពេលដែលជីដងមកគឺអត់មានឈ្លោះបកាយអីទៀតទេចាអីនេះក៏យ៉ាងម៉េចទៅនឹងគាត់នឹងអីខ្ញុំវាថាពលិខឹងខ្ជិលនិយាយមួយនិយាយអញ្ចឹងចេះហីហីអញ្ចឹងទៅអត់មានអ្នកតាមទៅនិយាយមិនបងតែបងនិយាយមួយក៏យ៉ាងម៉េចតាមថាឆៅខ្ញុំអញ្ចឹងហីគាត់ថានឹងគាត់បាត់ទូរស័ព្ទហីហីធ្វើអត់ឃើញអញ្ចឹងតែអឺអញ្ចឹងទូរស័ព្ទមានជ្រុលនៅនោះហើយមានផ្លេចនៅនោះហើយតែហីមានជ្រុលនៅនោះណាស្រាប់អីលឺបងសុំសុខថានោះទូរស័ព្ទនៅគេមិនតអាហ្នឹងគាត់ហក់ហើយបងជិះគាត់ទុកនឹងអីក៏មិនដឹងទេតែឡើយទូរស័ព្ទនោះឃើញអត់ទូរស័ព្ទនោះគេម៉ូតូនោះគេម៉ូតូហ្នឹងហីអីទៅពេលអញ្ចឹងខ្ញុំអត់នឹកស្មានគាត់ហក់ព្រោះខ្ញុំឈរបែកខ្នងអញ្ចឹង3កូនហ៎អូបើយកកូនចូលទៅខ្ញុំគាត់នឹងលើកូនមកសាយអាបងជិះស្លាំងជិះហ្នឹងលើកូនធ្វើទម្លាក់អញ្ចឹងខ្ញុំថាហ្នឹងធ្វើឈួតឈួតអញ្ចឹងខ្ញុំថាអញ្ចឹងណាបាទហើយដល់អីក៏អត់មានទៅក៏ឲ្យយកកូននោះមកដេកលើម៉ូតូបងកូនបងអាយុម៉ែនេះបងថៃមកខួបជាងចាស្អីដែរបងស្អីអត់មានតែបងទៅក៏យកកូនទៅជាមួយដែរមកមកមួយតែខ្ញុំគុំទៅផ្ទះយកកូនផ្ញើបងថ្លៃហ្នឹងអត់មានតែកាត់ឲ្យទាំងម៉ោងម៉ែពេលដែលគាត់លោតពីស្លាកហ្នឹងបងដល់ម៉ោងម៉ែផៃជាម៉ោងបាត់ហ្នឹងព្រោះយូរឥឡូវវាចូលម៉ោងមិន10ជាងហើយតែមានអីមកតាមម៉ោង9ទៅម៉ោង10ចឹងបងចាខែខ្ទង់ហ្នឹងអត់មានតែគាត់លោតឲ្យបងយកកូនទៅផ្ទះម្សិលហើយចឹងបានមកត្រឡប់ទៅវិញហ្នឹងហ្នឹងឯងខ្ញុំងំបានទៅហ្នឹងផៃជា10នាទី5 10នាទីដែរបងខ្ញុំទៅព្រោះឃើញចឹងអីពូប៉លីសហ្នឹងគាត់ថាឲ្យទៅហៅបងប្អូនមកព្រោះខ្ញុំទៅហៅបងប្អូនគាត់មកទៅហើយឈ្លោះគ្នារដងគាត់ដល់រឿងខ្ញុំចឹងខ្ញុំក៏ដែរប្រកាន់គាត់ដែរគាត់អូឈ្លោះគ្នារហូតចឹងគាត់គាត់ច្បងគាត់ចូលរឿងខ្ញុំចឹងអត់តែគាត់គឺរោរឿងបងហើយគាត់មានគម្រាមថាគាត់នៅទៅសម្លាប់ខ្លួនលើករណីនេះដែលគាត់លោតទឹកចេះភ្លាមភ្លាមហ៎បងអីអាពេលគាត់ថាគាត់ធ្លាប់ម្ដងអីគាត់ថាអញធ្លាប់ហក់ពីលើហ្នឹងគាត់ពេលហ្នឹងខ្ញុំមិនដឹងពីគាត់ទេគាត់ថាអញឆ្លប់ហក់ហែលពីទីត្រង់ខាងអីមកអញ្ចឹងហើយខ្ញុំក៏នឹកឃើញអាពាកហ្នឹងអញ្ចឹងណាដៃក៏ខ្ញុំមិននឹកស្មានថាគាត់ហក់ដែរព្រោះអត់មានរឿងអីធ្ងន់ធ្ងរទេព្រោះអាបកាយធ្វើវាធម្មតាអញ្ចឹងណាវាតោះអញ្ចឹងរហូតដងហើយតែហ្នឹងមិនដឹងជាម៉េចគាត់អញ្ចឹងបាទតែមើលទៅបងគាត់ថាគាត់ចេះហែលទឹកព្រោះតែបងជាប្តីប្រពន្ធគាត់ហ្នឹងគាត់ដឹងថាគាត់ចេះហែលទឹកព្រោះគាត់ថាគាត់ធ្លាប់ចេះហែលតែសារហ្នឹងខ្ញុំឃើញគាត់ហែលអត់បានឆ្ងាយពីហ្នឹងទេហើយជាឡលពាក់កណ្ដាលនោះឯងពាក់កណ្ដាលបាទទូកនេះអត់ឃើញគាត់ហែមកកន្លែងនេះមិនខ្ញុំភ័យបាត់ហើយអូខ្ញុំភ័យហើយខ្ញុំឈរឈ្មឹងទេដឹងព្រោះគេដើរចេញមកហើយខ្ញុំពេលតែគាត់ហក់ភ្លៀងខ្ញុំបង្ហើយគេជួយបោះដែរតែមានណាគេជួយបោះឲ្យគេថាអីខ្លះហានណាហក់ហើយទៀតមកជួយអីខាងនោះមិនដាច់បានដល់ដរូនហ្នឹងខ្ញុំបានដល់ដរូនគាត់មកបងប្អូនក៏ដើរទៅអស់ហើយវិញនៅនេះខាងសមត្ថភាពគេក៏គាត់ជួយដែរនៅណេតដែរគាត់ជួយរោជួយអីដែរបងអញ្ចឹងមិញហ្នឹងគឺគ្រាន់តែបកកាយនេះតិចតួចទេនៅតែនៅផ្ទះមកនៅផ្ទះក៏ចេតែអញ្ចឹងហើយខ្ញុំក៏អត់នេះដែរតែខ្ញុំខ្វាត់ថាបងក៏មកស្វឹងហើយដេកទៅអូរឿងខ្ញុំក៏នៅតែខ្ញុំទៀមមកទៀមទៅមកថាបើអត់មកក៏យកកូនមកគាត់ឲ្យខ្ញុំហ្នឹងហើយនៅដេកផ្ទះទៅនៅដេកផ្ទះឲ្យម៉ោង7ព្រឹកឲ្យខ្ញុំចាញ់ពីមុខគាត់ទៅកម្លាំងគាត់ឃើញគាត់ថាគាត់យកកូនមកដេកនៅមុខរៀងហើយក៏ខ្ញុំនឹកឃើញអញ្ចឹងតែគាត់ធ្វើមិញនិយាយអញ្ចឹងហ៎អញ្ចឹងដល់ពេលទៅខ្ញុំខ្លាចយកកូនខ្ញុំមកធ្វើបាបមកដេកអីអញ្ចឹងទៅខ្ញុំមកតាមទៅខ្ញុំអត់មកទេពេលគាត់ផឹកនៅផ្ទះហ្នឹងមុននឹងគាត់រឿងមកគាត់ផឹកអស់ប្រហែលកំប៉ុងបងមួយបងបងមកសាក្រោយមិញហ្នឹងគាត់ផឹកមួយបងបងទូម៉ាក់គាត់ហ្នឹងនឹងផឹកប្រហែលទេពេលផឹកមិនដែរនោះចិត្តឲ្យផឹកឲ្យសរោរឿងខ្ញុំហ៎តែគាត់ផឹកនៅផ្ទះបងទេឬក៏ផឹកផ្ទះទូម៉ាក់គាត់ពេលហ្នឹង
គាត់ផឹកនៅផ្ទះគាត់ហ្នឹងអូនៅផឹកអីមួយបងនៅជុំគ្នាហ្នឹងទេខ្ញុំអត់នៅខ្ញុំនៅលើលើទឿប៉ុន្តែឲ្យផ្ទះបងប្អូនគាត់នៅហ្នឹងច្រើនចឹងផឹកផ្ទះបងប្អូនគាត់នៅចឹងនិយាយនៅលើឡើងហ្នឹងមានផ្ទះបងប្អូនគាត់ក៏ផឹកផ្ទះបងប្អូនគាត់អត់ផឹកនៅផ្ទះគាត់ទេហើយខ្ញុំនៅផ្ទះគាត់បាទមកទៅពីកន្លែងដែលគាត់លេងម្ដងច្រាំនេះប្រហែលម៉ែដែរបងនេះឆ្ងាយពីកន្លែងទុកនេះព្រោះអីហើយពេលហក់ហ្នឹងអាទុកនេះយើងចាំដល់ដែរហើយបាទព្រោះពេលហ្នឹងហើយជាទឹកហ្នឹងវាវាយទៅវិញក៏ម្ដងខ្ញុំឃើញគាត់ហាយចាក់កណូតហ្នឹងហាយចាក់កណូតបានឆ្ងាយហើយតែចាប់បាត់ឆឹងអញ្ចឹងហើយហើយលឺគេថានៅគៀននេះព្រោះពេលគាត់កាន់តែហែហ្នឹងយកទូហ្នឹងវាចេះជិះមកមុខហើយជិះមុខអញ្ចឹងខ្ញុំមិនលឺសលេងគាត់ទៀតទេតែគេថានេះគេថាគេលឺអូគេលឺសលេងថាគេហាក់អីលឺគាត់ហៅអញ្ចឹងលឺហៅថាម៉េចបងហៅថាជួយផងគេផងអញ្ចឹងណាបាទហ្នឹងឯងខ្ញុំលឺគេប្រាប់ទេហើយខ្ញុំជិះទូនេះខ្ញុំម្ល៉េះវាស្លុតអត់ដឹងថាត្រូវធ្វើម៉េចព្រោះតកូនហងលើម្នាក់ឯងហងគេទៅអស់លីខ្ញុំប៉ឹងឲ្យគេបោះពូនពេលនោះបោះពូនត្រូវគាត់អីទេខ្ញុំថាជួយបោះគាត់ផងជួយបោះគាត់ផងតើមានណាធ្វើដឹងសោះគេនោះនេះដើរចេញគ្រប់គ្នាបាទឥឡូវយើងមានទៅរកខាងនោះបងហើយសួរគាត់ហាយទៅខាងនោះឬក៏យ៉ាងម៉េចយើងអត់ដឹងទេបើយើងនៅណាមិញបើហ្នឹងនៅណាអស់ហើយចឹងមិញចឹងខ្ញុំមិនដឹងដែរបងព្រោះខ្ញុំអគុយនឹងឲ្យមានឃើញអីផងនឹងដាក់ធ្វើឲ្យផាយជា10នាទី5នាទីទៀតឃើញនឹងបានពូពូពលីឲ្យខ្ញុំទៅហៅបងប្អូនគាត់នឹងអត់ទេមកដល់នេះ